នៅថ្ងៃនេះកញ្ញាពេជ្របតីសារាវឌីបានជ្រើសរើសស្លៀកនៅឈុតមេអំបៅក្នុងលំនាំគ្រឿងខ្មែរលីជាមើឈុតសហសម័យអត្តន័យនៃមេអំបៅប្រៀបបានទៅនឹងដំណើរជីវិតរបស់កញ្ញាត្រឡប់ក្រោយពេលដែលកញ្ញាឈានជើងចូលប្រកួតប្រៀបដូចទៅនឹងកូនដង្កូវមួយដែលមិនទាន់មានអ្នកចាប់អារម្មណ៍ប៉ុន្តែបន្ទាប់ពីការប្រកួតកម្មវិធី Miss Grand ទទួលបានជោគជ័យនាំឈ្មោះជាតិទៅលើឆាកអន្តរជាតិពេលនោះហើយដែលកូនដង្កូវមួយនេះដុសស្លាប់คล้ายជាមេអំបៅដ៏ស្រស់ស្អាតអាចហោះហើរបាននៅលើឆាកក្នុងរាត្រីនេះ